កាយមកដល់នឹងបែបបានណោះភូមិមេភូមិមិនបាកាយណាមស្ការខ្លាំងណាមស្ការទៀតអឺកាយប្រវែងនឹងដូចជាឆ្ងាយពេកដឹងញ៉ាំបាទឥឡូវខ្ញុំអាញ់គិតមើលសិនទៅតើអាទំហំតឹងនឹងខ្ញុំអាញ់ត្រូវការប៉ុណ្ណាណាអាត្មាមើលទៅដូចជាធំពេកហើយកាយមកដល់កន្លែងហ្នឹងវាដល់ផ្លូវគេហើយបើថាត្រឹមជើងខ្ញុំឯងឯងហ្នឹងបែបបានបងនោះហើយអញ្ចឹងហើយនឹងយើងត្រូវរៀបអត់ទប់កំឲ្យដីបាក់ដែរឬក៏យ៉ាងម៉េចខាងលើនោះគឺនឹងត្រូវទប់គ្រូត្រូវរៀបទប់អញ្ចឹងហើយត្រូវយកផ្លូវតាក់មួយទៀតបងនឹងហើយដើម្បីកុំឲ្យវាជ្រោះណាដល់ពេលមកធ្វើផ្លូវតាក់ទេតាក់មុខពីលើមកគឺជ្រោះហើយបងអានឹងតើអានឹងជាងឯងរៀបបានដែរអញ្ចឹងបានគ្រូអត់អីទេអូសាធុអញ្ចឹងលើកឲ្យត្រឹមណែអានេះនឹងលើកណែចាក់ដីលើកឡើងឲ្យត្រឹមជើងអាកន្លែងជើងឆ្ងាយកន្លែងឆ្ងាយឈរហ្នឹងពីជើងស្មៅមកត្រឹមអាកន្លែងខ្ញុំឯងឈរហ្នឹងបោះអានេះគាត់ណាស្មានសិនទេបោះឥឡូវឡើយពីកន្លែងហ្នឹងទៅហ្នឹងប្រមាណម៉ែត្រពីកន្លែងខ្ញុំឯងឈរហ្នឹងទៅហ្នឹងប្រមាណម៉ែត្រ10ម៉ែត្រឥឡូវ10ម៉ែត្រហើយណែបដ ாய் ពីប្រកេះទៅ10បាតហ្នឹង40ម៉ែត្រណា40ម៉ែត្របោះហើយអាហ្នឹងលើខ្វះបន្តិចបន្តួចហើយ10ម៉ែត្រហ្នឹងទៅតឹងហ្នឹងបានល្មមដែរមើលទៅផាក់ផែលទេឬក៏ទៅដល់2ទៅ10ម៉ែត្រឬក៏រៀបមកចេញបន្តិចក៏មិនដែរមកដល់ខាងក្រោមនេះវាជិតថ្នល់ពេកបោះបោះណាសិក្សាមើលឲ្យច្បាស់ទៅហើយណែគេតំណឹងមកអាត្មាតាមលេខទូរស័ព្ទហ្នឹងមកណាបបអរគុណច្រើន